Blue Story ថ្នាក់ពាក្យជានាមមានន័យថាអូអូខ្ញុំដឹងហើយហើយបំពុលអាញ៉ៃញ៉ៃពេញនឹងសួស្តីខ្ញុំសិមីចាវិលត្រឡប់មកបទចម្រៀងទី2អញ្ចឹងបទទី1ខ្ញុំ reaction ហើយអ្នកនឹងជួយចូលទៅមើលផងហើយបទទី2ហ្នឹងគឺជាបទ Blue Story។ Blue Story ហ្នឹងអត្ថន័យជារួមបានន័យថាសាច់រឿងឈឺចាប់ល្វីងជូរចត់អីចឹងណាចង់ដឹងថាបទចម្រៀងហ្នឹងល្វីងជូរចត់មិនខ្លះតើយើងទៅស្ដាប់សិនអញ្ចឹងទៅស្ដាប់ជាមួយខ្ញុំដល់គ្នា Let's go. ឈូ មែន មែន រឿងខ្លះគេចង់និយាយមិនក៏បាន យ៉ាប់ ប៉ុន្តែរឿងខ្លះវាធ្វើការវីស្គីមួយកែវ តែរឿងខ្លះវាត្រូវការ whisky មួយកែវចឹងថាវាល្វីងជូរចត់ខ្លាំងណា Not easy to say ចង់និយាយចឹងណាវាពិបាកក្នុងការនិយាយចេញឥឡូវយើងទៅមើលអ្វីដែលគាត់ mention នៅក្នុងនេះ Blue Story ថ្នាក់ពាក្យជានាមអូខ្ញុំដឹងហើយគាត់បញ្យលគាត់បញ្យលអា Blue Story នឹងបានន័យថាម៉េច Oh my God, really? Blue Story ថ្នាក់ពាក្យជានាមមានន័យថា a love story that one feel beautiful but end in a sadness, leaving behind memories, regrets and feelings that never completely fade. កុំឲ្យអ្នកគ្នាយល់ច្រឡំកុំឲ្យអ្នកគ្នាអត់ដឹងថា blue story នឹងបានន័យថាម៉េចគាត់ដាក់អត្ថន័យឲ្យទៀតខ្ញុំបកប្រាប់ឲ្យ blue story ផ្នែកវិជ្ជានេះមានន័យថាសាច់រឿងស្នេហាដែលវាស្រស់ស្អាតវាស្រស់បំព្រងកាលពីមុនអញ្ចឹងណាប៉ុន្តែចុងក្រោយវាបញ្ចប់ទៅដោយការក្រៀមក្រំការអត់សប្បាយចិត្តវាបញ្ចប់ទៅដោយការចាក់ចេញមួយដែលពោពេញទៅដោយ memory រឿងល្អល្អចងចាំហើយនឹងការសោកស្ដាយខ្លះដែរអញ្ចឹងណាហើយនឹងអារម្មណ៍ដែល never complete នឹងបកថាម៉េចទេវាថាវាអត់គួរឲ្យចប់ប៉ុន្តែវាចប់ខ្ញុំគិតអញ្ចឹងអញ្ចឹងយល់ណាតើឥឡូវគាត់ដាក់ whisky យើងទៅស្ដាប់ត បានអាចនិយាយនៅលើ microphone បាន you know. Yep. I better live my life. I better not get tired. មើលទៅលើមេឃមានផ្កាយមើលទៅលើមុខមាន smile. អូយ ទោះបីត្រូវយំត្រូវ cry, I gotta live my life. My what? I gotta live my I gotta live I gotta live my ដកដង្ហើមធំមែនតើទៅទៀត មកលេងងងឹតហើយដូចបាំងពពកព្រះអាទិត្យដូចជាគ្មានពន្លឺស្នេហាអស់តែស្មីសំយោគ អូយ គោថ្លង់និយាយស្ដាប់លេងលឺបាត់មុខព្រោះទ្រង់ក្រំគង់តែស៊ាំតែគេថែមជំងឺអស់សេរីភាពចេញទៅណាទៀតរស់នៅឆក់កដៀតគិតដល់មេឃភ្លឺមានមនុស្សជាច្រើន អូយខ្ញុំស្រឡាញ់គាត់ត្រង់ថាបទចម្រៀងទោះបីជាឈឺចាប់ប៉ុណ្ណាក៏គាត់រកពាក្យជួនមកដាក់បានដែរពីមួយកង់ទៅមួយកង់ហ្នឹងណាពាក្យជួនណាត្រូវគ្នាហើយអត្តន័យក៏ត្រូវគ្នាទៀតយ៉ា appreciate. ចង់កំណត់វាសនាខ្ញុំមិនចង់ឃើញខ្ញុំសើចទេបើជាចង់ឃើញខ្ញុំស្រែកយំបញ្ហាយួរមិនអស់ទេបើជាចង់ឃើញខ្ញុំទូលភ្នំ Oh no. រឿងហួសអស់ហើយចង់សើរើឲ្យវាវិលមកជុំមនុស្សធម្មតា រឿងហោអស់ហើយ Let's go, continue. ខ្ញុំមិនមែនជាទេវតារឿងស្នេហាមានពីណាកំណត់វាសនាបើតែមុខមិនរួចតែនៅចង់មិនតន់ណាស្នេហ៍ដូចភ្លើងកំជ្រួចមិនរីកទៅជាផ្កាស្នេហាតារា តារា ត្រូវចិត្តគេបើសិនកាន់ផ្កាស្លាត្រូវមាត់គេបើសិនបាយស្នេហាតាមផ្លែផ្កាអាកាត់ដោយផ្លែរណា អូយស្នេហាតារា បានផ្កាស្លាត្រូវចិត្តគេ តែបើអត់បានផ្កាស្លាទេ ដឹងថាត្រូវមាត់គេទាញអាណាមកអាកាត់មកអូអញ្ចេះមកដោយសារអញ្ចេះដោយសារអញ្ចេះដោយសារអញ្ចេះចឹងណា ទីមកវិនិច្ឆ័យដកយកតម្លៃអត់ដឹងចេះតែម៉ៃដើម្បីផលប្រយោជន៍ចង់គឺយើង អត់អត់ដឹងចេះតែម៉ៃហត់អីអូយ សៃអាននឹងលោកដៃកំពុកដោយទឹកស្ករឲ្យគេរោមនៅស្មោឬខ្ញុំមាននតិពលចង់ចាប់ខ្ញុំណាំមណ្ឌលចង់កែប្រែឬចង់ដុតខ្ញុំឲ្យខំចង់ឃើញនៅមុខខ្ញុំកំពុលលៃទៅទាំងដុលខំរឹងបំពុលស្នេហ៍ត្រ ខំប្រឹងបំពុលវាមានអាជនឆ្លៀតអាកាសចេះតែថាចេះថាចេះថាចុះឲ្យបំពុលអាញ៉ៃញ៉ៃពេញនឹង នៅឈប់តែដង្ហើមនៅដក Yep. អត់ហែកហួរព្រោះតែទឹកអត់ល្អអត់បកស្រាយព្រោះតែឈាមនៅកឃើញខ្ញុំជាមនុស្សឬមិនឃើញខ្ញុំជាសំណចង់ដកសិតខ្ញុំឲ្យអស់ privacy ខ្ញុំឲ្យអស់ចង់ឲ្យនឹងកើចូលចោះបើជាជីវជាតិឲ្យខ្សោះនៅមានន័យទៀតចូលមកធ្លាប់ប្រាប់អូនថាស្រឡាញ់គ្នាយើង អូយអូយខ្ញុំអូយខ្ញុំចង់និយាយថាមកមកមកឃ្លាមកឃ្លាធ្វើយើងទ្រាំអត់បានមកខ្ញុំសុំទៅក្រោយតិច បើជាជីវជាតិឲ្យខ្សោះនៅមានន័យទៀតចូលមក នៅមានអីទៀតចូលមកចូលមក ប្រាប់អូនថាស្រឡាញ់គ្នាយើងមាន class អ្នកខ្លះចំណែនអូនណានិយាយផ្ដេសផ្ដាស់កុំប្រកាន់គេអីឃើញយើងយំគេហាហាដូចជាត្រូវចិត្តគេណាស់នេះមនុស្សលើលោកីដូចជាត្រូវចិត្តគេណាស់ពេលដែលឃើញស្នេហ៍យើងផ្លាស់ទៅទំព័រមួយថ្មីបងតែងតែនិយាយថាចូលកុំខឹងគេណាពួកគេបានតែសំដីគេមើលលើទៅឲ្យបង បង មើ មើល លក្រោម ក្រោម Shit man. ដឹងនិយាយតាមណាមានតាមចម្រៀង you know. ស្នេហ៍ អត់ដឹងនិយាយតាមណាមានតាមចម្រៀង you know. Yeah, I know, I know it, I feel it. It's so touching. ខ្ញុំសុំសម្រាកសិនខ្ញុំក្តុកក្តួលចិត្តតែតែ ហាចាប់ផ្ដើមនឹងបញ្ចុះភ្លឺស្នេហ៍ទៅរលត់ហើយស្ងប់គេកាយទៅបើយើងជាអ្នកក អូ គេចោលឲ្យវិនិច្ឆ័យគ្រប់សង គេកាយទោះបីជាយើងជាអ្នកកប់គឺអត់គេកប់គេស្ងាត់គេចប់រៀងខ្លួនអស់ហើយគេសន្តិភាពអស់ហើយប៉ុន្តែគេទៅកាយមកយើងមិននិយាយចេះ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  រឿងពីរអ្នកចាំបាច់ឲ្យអ្នកណាដឹងគ្រប់ ហ្នឹង គ្នា ហើយ ប្រឹងសម្លឹងរំពឹងឲ្យយើងឈឺចាប់ questioning about my love, my life. My love, my life. រឿងពីរអ្នកចាំបាច់ឲ្យអ្នកណាដឹងគ្រប់គ្នាប្រឹងសម្លឹងរំពឹងឲ្យយើងឈឺចាប់ questioning about my love, my life, my love, my life. Did you wanna see me fail, fall ត្រេកអូគេនឹងសាទរផ្ទះដៃ Did you wanna see me ឈឺ គេនឹងសារតផ្ទះដៃឬសលេងផ្ទះដៃអត់មានណា Did you wanna see me fail, fall ត្រេកអូគេនឹងសាទរផ្ទះដៃ Did you wanna see me ឈឺចាប់ស្ទើរស្លាប់មិនអាចងើបជាថ្មី Did you wanna see me go broke ដេក slow. ដេកដួលលើដីចង់ចាប់ខ្ញុំមកបរិភោគឬក៏អ្នកល្មោក ចង់ចាប់ខ្ញុំមកបរិភោគមែនចាប់ចង់ចាប់ខ្ញុំស៊ីមែន អង្គនឹងកាត់ក្តីរឿងថ្មី I better live my life. Yeah. I better not get tired. Yeah. មើលទៅលើមេឃមានផ្កាយ Exactly. មើលទៅលើមុខមាន smile. Smile. ខ្ញុំត្រូវ cry. Yep. I gotta live my life. My what? I gotta live my I gotta live my life. ងងឹតហើយដូចបាំងពពកព្រះអាទិត្យដូចជាគ្មានពន្លឺស្នេហាអស់តែស្មីសំយោគគោថ្លង់និយាយស្ដាប់លេងលឺបាត់មុខព្រោះទ្រង់ក្រំ និយាយលេងចូលគ្នាហើយរបៀបចឹងណា គង់តែស៊ាំតែគេថែមជំងឺអស់សេរីភាពចេញ ចេញ ទៅណា ទៅណា ទៀត ទៀត រួននៅឆក់កដៀតគិតដល់មេឃភ្លឺ ចប់មិនដែរស្ដាប់អត់នឹងហើយមានអារម្មណ៍ឈឺចាប់អត់ខ្ញុំមានបទទី1ក៏ឈឺចាប់បទទី2ក៏ឈឺចាប់បទទី2នេះឈឺចាប់ចង់ខ្លាំងជាងបទទី1ទៀតនិយាយទៅការឈឺចាប់ទាំងបាម៉ានហ្នឹងគាត់ប្រមូលបញ្ចូលមកដាក់នៅក្នុងបទជាមួយនឹងហ្មងជើងណាបទជាមួយនេះដោយអត្ថន័យចំណងជើងមែននិយាយមែន It's kind of ឈឺចាប់ល្វីងជូរចត់អាឈឺចាប់បែកបាក់ស្នេហាខំរក្សាភាពស្ងំស្ងាត់អត់ចង់និយាយអីទាំងអស់ប៉ុន្តែនៅមានអាអ្នកមកថែមជំងឺអាអ្នកមកវិនិច្ឆ័យអាអ្នកមកនិយាយអូយតាមពិតពួកគាត់ពីរនាក់គាត់ចែកគ្នាដោយសន្តិវិធីហើយអស់ហើយតែណាស់ណាស់តែអាអ្នកថែមថយនឹងតែអត់ដឹងរឿងគេបញ្ចេះតែស្មានចេះតែនិយាយចេះតែវិនិច្ឆ័យអីចឹងគាត់បញ្ជាក់អស់ហើយថាគាត់អត់បកស្រាយអត់និយាយអីទេដោយសារតែទឹកវាអត់ល្អក់ហើយណាមួយឈាមនៅកកអញ្ចឹងបានន័យថាទោះបីជាគាត់បែកគ្នាក៏ពួកគាត់អត់ស្អប់គ្នាដែរអញ្ចឹងគាត់ចប់គ្នាដោយសន្តិវិធីគ្រាន់តែថាការជិះចាប់វានៅមានអញ្ចឹងណាយ៉ាប់ដោយសារតែឈាមវានៅកកវាអត់តន់ដើរ smooth រលូនដូចរាល់ដងទេ That's what I'm thinking. វាជាអ្វីដែលខ្ញុំគិតទៅលើបទចម្រៀងមួយហ្នឹងអញ្ចឹងបើអ្នកគ្នាអាចមានកំណត់អីផ្សេងយោបល់អីផ្សេងអាច comment នៅខាងក្រោមវីដេអូហ្នឹងបាទអរគុណអ្នកគ្នាដែលបានមើលតាំងពីដើមរហូតដល់ចប់OK អញ្ចឹងយើងនឹងជួបគ្នានៅបទចម្រៀងទី3នៅវីដេអូមួយទៀតជួយ like subscribe ហងបើសិនជាចិត្តចង់ខ្ញុំមាន channel vlog មួយដែរតនេចូលមើលបានបើអត់ក៏អត់ទៅអរគុណ Bye. ឈៀវ